ពេលវេលាដ៏សំខាន់ដែលយើងទាំងអស់គ្នារងចាំកាន់តែខិតជិតមកដល់ហើយកម្មវិធីពិព័រណ៍ផលិតផលខ្មែរដ៏អស្ចារ្យនឹងផុសឡើងនៅកណ្ដាលមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញដោយប្រមូលផ្ដុំស្នាដៃនិងផលិតផលក្នុងស្រុកមកពីគ្រប់វិស័យដោយក្នុងនោះរួមមានភោគផលកសិកម្មស្រស់ដែលត្រូវបានដាំដុះប្រកបដោយការយកចិត្តទុកដាក់ខ្ពស់របស់កសិករយើងផលិតផលឧស្សាហកម្មប្រកបដោយគុណភាពស្តង់ដារខ្ពស់ដែលអាចប្រកួតប្រជែងនៅលើទីផ្សារអន្តរជាតិស្នាដៃសិប្បកម្មដែលពោរពេញទៅដោយគំនិតច្នៃប្រឌិតនិងបង្កប់អត្ថន័យអត្តសញ្ញាណជាតិឧបករណ៍ទំនើបៗសេវាកម្មនានាដែលជាបច្ចេកវិទ្យាថ្មីសម្រាប់បម្រើឲ្យការរស់នៅប្រចាំថ្ងៃនិងជួយសម្រួលដល់ប្រព័ន្ធផលិតកម្មក្នុងស្រុករួមទាំងម្ហូបអាហារភេសជ្ជៈដ៏សម្បូរបែបនិងមានឱជារសឈ្ងុយឆ្ងាញ់ពិសាបែបខ្មែរនិងអន្តរជាតិព្រមទាំងផលិតផលក្នុងស្រុកផ្សេងទៀតដែលពោរពេញដោយការភ្ញាក់ផ្អើលកំពុងរង់ចាំអ្នកអ្វីដែលកាន់តែពិសេសពិព័រណ៍ផលិតផលខ្មែរក្រោមប្រធានបទចូលរួមជំរុញនិងគាំទ្រផលិតផលក្នុងស្រុកនឹងក្លាយជាវេទិកាសំខាន់មួយថែមទាំងមានការរៀបចំវេទិកាចែករំលែកចំណេះដឹងបទពិសោធន៍និងទស្សនៈពីគ្រប់ភាគីពាក់ព័ន្ធទាំងវិស័យរដ្ឋនិងឯកជនបញ្ញវន្តនិងជនមានប្រជាប្រិយភាពក្នុងសង្គមជុំវិញការបង្ហាញពីឱកាសសក្តានុពលសេដ្ឋកិច្ចកម្ពុជាក្នុងការជំរុញផលិតផលក្នុងស្រុកផងដែរនេះមិនមែនត្រឹមតែជាកម្មវិធីពិព័រណ៍ទេតែជាការប្រមូលផ្ដុំស្មារតីរួមដើម្បីបង្ហាញអ្វីដែលយើងមានអ្វីដែលយើងជឿនិងអ្វីដែលជាមោទនភាពជាតិខ្មែរគ្រប់ជំហាននៃការគិតគូរនិងការរៀបចំគឺជាការបង្ហាញនូវស្មារតីសាមគ្គីភាពដ៏រឹងមាំរបស់គ្រប់កោសិកានៅក្នុងសង្គមជួបគ្នានៅសាលពិព័រណ៍កោះពេជ្រនៅថ្ងៃទី26 27និង28ខែកញ្ញាឆ្នាំ2025ដើម្បីចូលរួមជំរុញនិងគាំទ្រផលិតផលក្នុងស្រុក។